មេខ្លងជួញដូរចែកចាយរួមជាមួយគ្រឿងញៀនជិត200គីឡូក្រាមត្រូវបានកម្លាំងមន្ទីរប្រឆាំងគ្រឿងញៀននៃក្រសួងមហាផ្ទៃក្រោមការសម្របសម្រួលពីតំណាងអាយកាបានបើកប្រតិបត្តិការជាបន្តបន្ទាប់នៅខេត្តស្ទឹងត្រែងនិងរាជធានីភ្នំពេញនាយឧត្តមស្នងមាសវិរិទ្ធអគ្គលេខាធិការអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនបានប្រាប់បណ្ដាញព័ត៌មាន Fresh News ឲ្យដឹងនៅព្រឹកថ្ងៃទី3ខែមេសាឆ្នាំ2019ថាប្រតិបត្តិការជំហានដំបូងមុខសញ្ញាជួញដូរគ្រឿងញៀនឆ្លងដែនម្នាក់ជាជនជាតិឥណ្ឌូនេស៊ីត្រូវបានកម្លាំងប៉ុស្តិ៍នគរបាលច្រកទ្វារព្រំដែនអន្តរជាតិត្រពាំងគ្រៀលឃាត់ខ្លួននៅថ្ងៃទី31ខែមីនាឆ្នាំ2019នៅចំណុចប្រថាប់ត្រាមុខប៉ុស្តិ៍ត្រួតពិនិត្យច្រកទ្វារចេញចូលអន្តរជាតិកម្ពុជាឡាវស្ថិតនៅក្នុងភូមិកំផាន់សង្កាត់សាមគ្គីក្រុងស្ទឹងត្រែងខេត្តស្ទឹងត្រែងមេខ្លងរូបនេះមានឈ្មោះណូរ៉ូលហ្វេតលីកូផូត្រូអាយុ43ឆ្នាំដែលមានការសង្ស័យក្នុងវេលីសមត្ថកិច្ចប៉ុស្តិ៍បានធ្វើការត្រួតពិនិត្យនិងឆែកឆេរនៅទីតាំងខាងមុខកន្លែងប្រថាប់ត្រាចេញចូលក៏រកឃើញនៅម្សៅក្រាមពណ៌សថ្លាច្រកក្នុងកញ្ចប់នំគ្រប់ប្រភេទដូចជាកញ្ចប់កាហ្វេកញ្ចប់ស្ករគ្រាប់កញ្ចប់ប្រដាប់ប្រដាក្មេងលេងសង្ស័យជាគ្រឿងញៀនហើយក៏បានអញ្ជើញសមត្ថកិច្ចជំនាញ BLO ប្រចាំការច្រកទ្វារត្រពាំងគ្រៀលមកត្រួតពិនិត្យបន្ថែមពិតជាសារធាតុញៀនពិតប្រាកដមែនទើបខាត់ខ្លួននិងក៏សាងសំណុំរឿងបញ្ជូនមកស្នងការខេត្តក្នុងករណីខាត់ខ្លួនជនជាតិឥណ្ឌូនេស៊ីខាងលើសមត្ថកិច្ចបានដកហូតគ្រឿងញៀនខុសច្បាប់44កញ្ចប់នាយឧត្តមស្នងមាសវិរិទ្ធបានបញ្ជាក់ថាក្រោយការស៊ូនាំតាមជំនាញហើយនោះនៅយប់ថ្ងៃទី2ខែមេសាឆ្នាំ2019កម្លាំងអធិការដ្ឋាននគរបាលខណ្ឌសែនសុខសហការជាមួយកម្លាំងមន្ទីរប្រឆាំងគ្រឿងញៀននៃក្រសួងមហាផ្ទៃក្រោមការសម្របសម្រួលពីលោកសេងកម្លាំងព្រះរាជអាជ្ញារងអមសាលាដំបងរាជធានីភ្នំពេញបានចុះបង្ក្រាបផ្ទះផលិតគ្រឿងញៀននៅចំណុចផ្ទះលេខ285 AE0 ផ្លូវ371ក្រុមទី6ភូមិអូបៃក្អមសង្កាត់អូបៃក្អមខណ្ឌសែនសុខមានម្ចាស់ផ្ទះឈ្មោះអ៊ុយរ៉ាស៊ីផេប្រុសជាលទ្ធផលសមត្ថកិច្ចដកហូតបានថ្នាំញៀនប្រមាណ700គីឡូក្រាមដែលជាប្រភេទថ្នាំដែលប្រើវាទៅនាំឲ្យរំជួលអារម្មណ៍ចំពោះវត្ថុតាងខាងលើត្រូវបានកម្លាំងមន្ទីរប្រឆាំងគ្រឿងញៀនយកទៅរក្សាទុកដើម្បីធ្វើការស្រាវជ្រាវជាបន្តរកមេខ្លងធំនៅពីក្រោយហើយផ្ទះខាងលើត្រូវបានបិទជាបណ្ដោះអាសន្ន